នៅថ្ងៃទី1ខែឧសភាខាងមុខនេះព្រះអង្គម្ចាស់រាជទីជាតិណារូហីតូនឹងត្រូវឡើងគ្រងរាជសម្បត្តិជាប្រជាអធិរាជជប៉ុនថ្មីមួយថ្ងៃបន្ទាប់ពីព្រះបិតារបស់ទ្រង់ដាក់រាជទាំងការឡើងសោយរាជនិងការដាក់រាជនឹងត្រូវប្រព្រឹត្តទៅតាមបែបពិធីនៃសាសនាសិនតូដែលមានរតនសម្បត្តិអធិរាជចំនួន3ជួររួមគឺកញ្ចក់ដែលនឹងបន្តោងគុជហើយអ្វីបានជារតនសម្បត្តិអធិរាជមានសារៈសំខាន់សាសនាសិនតូបានផ្ដោតយ៉ាងសំខាន់ទៅលើពិធីបុណ្យរក្សាទំនាក់ទំនងរវាងអតីតកាលនិងវិញ្ញាណដែលធ្វើអន្តរកម្មនៅក្នុងជីវភាពប្រចាំថ្ងៃរបស់មនុស្សរតនសម្បត្តិអធិរាជគឺជាផ្នែកមួយដ៏សំខាន់នៃពិធីនេះហើយពួកវាត្រូវបានគេនិយាយតៗគ្នាថាព្រះជាម្ចាស់ជាអ្នកប្រទានឲ្យកូនចៅចំនួនក្រោយនៃព្រះចៅអធិរាជរតនសម្បត្តិអធិរាជទាំងនោះមានអ្វីខ្លះ1កញ្ចក់ពិសិដ្ឋឬយាតាណូកាហ្គាមីកញ្ចក់នេះមានអាយុកាលច្រើនជាង1000ឆ្នាំនិងត្រូវបានរក្សាទុកនៅឯទីសក្ការៈអ៊ីស៊ីក្រែនស្រីនដែលស្ថិតនៅក្នុងខេត្តមីយាតាណូកាហ្គាមីត្រូវបានគេចាត់ទុកថាមានតម្លៃជាងគេនៅក្នុងចំណោមរតនសម្បត្តិអធិរាជពីរផ្សេងទៀតកញ្ចក់នេះមានអំណាចព្រះជេស្តានិងបង្ហាញពីការពិតព្រមទាំងតំណែងប្រាជ្ញាដ៏វាងវៃរបស់ព្រះចៅអធិរាជពីដៅពិសិដ្ឋឬខូសានាជីណូធីស៊ូរូជីទីតាំងទុកដៅពិសិដ្ឋខូសានាជីណូធីស៊ូរូជីមិនត្រូវបានគេដឹងប្រកាសឡើយតែវាអាចត្រូវបានគេរសាទុកនៅទីសក្ការៈអេសូតាស្រិននៅក្នុងទីក្រុងណាហ្គោយ៉ាបើតាមរឿងព្រេងជប៉ុនដៅពិសិដ្ឋនេះគឺជាកន្ទុយរបស់ពស់ក្បាល8ដែលបំរុងស៊ីកូនស្រីសេដ្ឋីម្នាក់សេដ្ឋីរុកនេះបានសុំជំនួយពីបុរសម្នាក់ឈ្មោះស៊ូសាណូដោយសន្យាថានឹងរៀបការកូនស្រីរបស់ខ្លួនឲ្យបុរសនេះបើសិនជាអាចកំចាត់ពស់ក្បាល8នេះបាននៅទីបំផុតបុរសស៊ូសាណូបានបញ្ឆោតពស់នេះដោយភាពស្រវឹងហើយបន្តមកបានកាត់កន្ទុយរបស់វាទើបឃើញដើរគូសាណាជីណូធីស៊ូរូជីដើរនេះគឺតំណាងឲ្យភាពក្លាហានរបស់ព្រះចៅអធិរាជប៉ុន្តែដោយសារតែគេមិនសូវដឹងពីកលែងរក្សាទុកវាទើបមានអ្នកខ្លះចោទសួរថាដើរនេះនៅតែមានដល់ពេលឥឡូវដែរឬទេ3បន្តោងគុជឬយ៉ាសាកានីណូម៉ាហ្គាតាម៉ាម៉ាហ្គាតាម៉ាគឺជាប្រភេទបន្តោងគុជផលិតឡើងនៅក្នុងប្រទេសជប៉ុនកាលពីជាង1000ឆ្នាំមុនគ្រិស្តសករាជហើយវាគឺជានិមិត្តរូបនៃតម្លៃរឿងព្រេងជប៉ុនបានឲ្យដឹងថាយ៉ាសាកានីណូម៉ាហ្គាតាម៉ាគឺជាបន្តោងខ្សែកធ្វើពីគុជពណ៌បៃតងដោយទេពធីតាអេមីណូយូស៊ូមីដែលបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងកិច្ចខិតខំប្រឹងប្រែងទាក់ទាញព្រះម៉ាយព្រះអាទិត្យម៉ាហ្គាតាម៉ាតំណាងឲ្យក្តីមេត្តាករុណារបស់ព្រះចៅអធិរាជហើយវាត្រូវបានរក្សាទុកនៅក្នុងព្រះបរមរាជវាំងព្រះចៅអធិរាជក្នុងទីក្រុងតូក្យូក៏បញ្ជាក់ថាព្រះអង្គម្ចាស់ណារូហីតូនឹងចូលរួមព្រះរាជពិធីគ្រងរាជសម្បត្តិតាមបែបប្រពៃណីធំមួយនៅក្នុងរយៈពេលមួយថ្ងៃបន្ទាប់ពីព្រះចៅអធិរាជអាគីហីតូដាក់រាជជាផ្លូវការនៅថ្ងៃទី30ខែមេសាបញ្ចប់សម័យកាលអធិរាជហេស៊ីដែលចាប់ផ្ដើមឡើងតាំងពីឆ្នាំ1989មកព្រះចៅអធិរាជអាគីហីតូនឹងក្លាយជាអធិរាជជប៉ុនដំបូងគេបំផុតដែលដាក់រាជសម្បត្តិនៅក្នុងរយៈពេលជាង200ឆ្នាំមកនេះហើយមូលហេតុចម្បងនៃការដាក់រាជនេះគឺដោយសារតែទ្រង់មានបញ្ហាប្រដេកសុខភាពខណៈដែលទ្រង់មានព្រះជន្មាយុ85ព្រះវស្សាទៅហើយនឹងមិនអាចទ្រាំទ្រនឹងរាជកិច្ចយ៉ាងច្រើនទៀតនោះឡើយចំណែកឯសក្ការៈអធិរាជជប៉ុនក៏នឹងត្រូវប្រឈមពីហៃស៊ីឬមានន័យថាសន្តិភាពឈ្នះគ្រប់ទីកន្លែងនៃព្រះចៅអធិរាជបច្ចុប្បន្នអាគីហីតូទៅជារៃវ៉ាឬមានន័យថាភាពសក្តិដំវិញផងដែរ